តែបានទៀងឡើងទេអយូពេវីដេអូយូពេប្រាយងំតមកវាខ្លាំងពេកឡៃឡៃវាទៅអូ2នាទីណា2នាទីហើយថ្ងៃមុនអញយកអាទក់មួយម៉ាសិនអីគេម៉ាសិនតេឡាថ្មីតេឡាថ្មីអូតាមយកមកជប៉ុនតេឡាថ្មីនេះស្ទេអានេះអន្តីដងpoint ធ្វើអាយ៉ាដង point ធ្វើអូខេអត់ស៊ី brand ហ្នឹងដងផ្សេងម៉ាសិនស្ទេឡាស៊ីម៉ាណូស្ទេឡា8000អូនៅណានេះអត់ឃើញទៅក្រោបទូកតាក់ឡាវ៉ៃអូយបងកតែទៅវិញអត់មិនបានមានអត់អត់តោះ3គីឡូនេះមកតាក់